បាទសូមគោរពនិងជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយបាទមានចំណងជើងថានេះគឺជាសកម្មភាពលោកកញ្ញាទាវិចិត្រចោះរុករកស្ត្រីជនជាតិអង់គ្លេសដែលរងគ្រោះបាត់ខ្លួនដោយផ្ទាល់បាទសង្ស័យថាអណ្ដែតរសាត់ទៅដល់ទីសមុទ្របាទមុននឹងចូលទស្សនានៅអត្តបទព័ត៌មាននេះសូមជួយ Subscribe ព្រះហើយជួយរកសញ្ញាកណ្ដឹងឡាចង្សៀដើម្បីនឹងទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃប្រិយមិត្តទទួលជ្រាបហើយបាទដែលកាលពីថ្ងៃទី24ខែតុលាឆ្នាំ2019នារីជនជាតិអង់គ្លេសម្នាក់ដែលមានឈ្មោះថាអាមីឡាអាយុ21ឆ្នាំបានបាត់ខ្លួននៅលើកោះរ៉ុងអស់រយៈពេល6ថ្ងៃមកហើយដែលគិតមកដល់ថ្ងៃនេះចំណែកកាបូបដៃកាបូបលុយទូរស័ព្ទនិងកាតធនាគាររបស់នាងត្រូវបានគេរកឃើញនៅលើដុំថ្មក្បែរមាត់ទឹកបាទជូននៅក្នុងនោះដែរក្នុងនាមគណៈបញ្ជាការខេត្តឯកឧត្តមគួរចម្រើនបន្តដឹកនាំផ្ទាល់ក្នុងប្រតិបត្តិការស្វែងរកនារីជនអន្តជាតិអង់គ្លេសដែលបាត់ខ្លួនបាទខាងលើនេះដោយកម្លាំងគ្រប់ប្រភេទកំពុងបន្តប្រតិបត្តិការស្វែងរកដោយអត់ថយបាទអត់ថមថយឡើយចំពោះមុខនេះបាទចំពោះមុខនេះឯកឧត្តមគួរចម្រើនបានដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ឲ្យកម្លាំងគ្រប់គ្រងគ្រប់ផ្នែកតាមរកនៅទីតាំងផ្សេងៗតាមដងព្រៃភ្នំបាទដងព្រែកតាមឆ្នេរខ្សាច់ឆ្នេរថ្មនិងតាមកន្លែងស្នាក់នៅនានានៅលើកោះរូងនិងកន្លែងដែលនារីនោះបាននៅលះបានទៅលេងរួមក្រុមបាទងូតទឹកផងហើយធ្វើយ៉ាងណារកឲ្យអស់លទ្ធភាពបាទដោយឡែកការពីរសៀលថ្ងៃទី29ខែតុលាឆ្នាំ2019នេះយោងទៅតាមគេហទំព័រ Facebook Page លោកអង្គាទាវិចិត្របានប្រាប់ឲ្យដឹងថាដើម្បីរួមចំណែកស្វែងរកស្ត្រីជនរងបាទជាតិអង់គ្លេសបាទដែលមានឈ្មោះអាលីម៉ាខ្ញុំសូមចូលរួមបាទដោយផ្ទាល់ព្រមទាំងបញ្ជូនហូបតចំនួន6គ្រឿងសម្រាប់រួមសហការជាមួយកម្លាំងសមត្ថកិច្ចក្នុងការស្វែងរកស្ត្រីជនជាតិអង់គ្លេសដែលបាត់ខ្លួនតាំងពីថ្ងៃទី24ខែតុលាឆ្នាំ2019ដោយអស់លទ្ធភាពនៅអ្វីដែលខ្ញុំបានបាទចង់បានបាទបាទទន្ទឹមនឹងនេះដែរស្រាប់តែមុននេះបន្តិចថ្ងៃទី30ខែតុលាឆ្នាំ2019លោកកញ្ញាទាវិចិត្រក៏បានបង្ហោះវីដេអូមួយឃ្លីបនៅសកម្មភាពរករោស្ត្រីជនជាតិអង់គ្លេសដែលរងគ្រោះបាត់ខ្លួនខាងលើត្រូវលោកកញ្ញាទាវិចិត្របានសង្ស័យថាអណ្ដែតរសាត់ទៅលើផ្ទៃសមុទ្របាទនឹងហើយនឹងរសាត់ទៅលើខាងផ្ទៃសមុទ្របាទឥឡូវនេះកំពុងតែស្វែងរកខ្លាំងមែនទែនតែមិនទាន់រកឃើញទេបាទឥឡូវទាវិចិត្រកំពុងតែរករោបាទអត្តបទព័ត៌មានដែលខ្ញុំបានជម្រាបជូនដូចខាងលើនេះសូមចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា